បាទស្វាគមន៍បងប្អូនអញ្ចឹងខាងសន្តិសុខបាទក៏ត្រូវការជ្រើសរើសបុគ្គលិកបាទត្រូវការជ្រើសរើសបុគ្គលិកបន្ទាន់ចំនួន25នាក់ទីតាំងនៅកាស៊ីណូព្រៃជ្រៃស្រុកស្អាងខេត្តកណ្ដាលប្រាក់ខែគឺ230ដុល្លារក្នុងមួយខែមានកន្លែងស្នាក់នៅអាហារ3ពេលធ្វើការ12ម៉ោងមានវេនយប់វេនថ្ងៃអាយុចាប់ពី18ឆ្នាំដល់48ឆ្នាំកម្ពស់ចាប់ពី 1.70 ម៉ែត្រឡើងនៅមានកាយសម្បទាគ្រប់គ្រាន់ប្រវត្តិរូបច្បាស់លាស់ប្រវត្តិរូបត្រូវមានអត្តសញ្ញាណប័ណ្ណពិតសម្បត្តិកំណើតនិងសិភើគ្រួសារជ្រើសរើសកម្លាំង25ខេត្តក្រុងអាចតាក់ទងតាមរយៈលេខទូរស័ព្ទ012 32 87 00 098 32 87 00ឬក៏បងប្អូនអាចឆាតតាម Telegram ផ្ទាល់ក៏បាន012 32 87 00 098 32 87 00 088 83 28 700បាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើការបាទផ្នែកសន្តិសុខត្រូវការជ្រើសរើស25អ្នកកម្លាំងណាត្រូវការកម្លាំង25អ្នកហើយប្រាក់ខែហ្នឹងគឺ230មានអាហារ3ពេលមានកន្លែងស្នាក់នៅបាទអញ្ចឹងបងប្អូនដែលចង់ធ្វើការងារផ្នែកសន្តិសុខអាចតាក់ទងតាមលេខទូរស័ព្ទក្នុងវីដេអូនឹងបានបាទដែលខ្ញុំបានហៅមុននឹងឯងបាទអញ្ចឹងលក្ខខណ្ឌនៅក្នុងនឹងបងប្អូនអាចមើលផ្ទាល់ទីបានបាទអញ្ចឹងមានតែប៉ុណ្្នឹងទេហើយជូនពរបងប្អូនឲ្យទទួលបានការងារល្អៗបានប្រាក់ខែច្រើនអរគុណចាំជួបគ្នានៅវីដេអូក្រោយទៀតណាចា៎